ចាដោយដែលលោកអ្នកនាងបានជ្រាបពីខាងដើមហើយនៅក្នុងបទសម្ភាសរបស់ខ្ញុំពេលនេះសូមបង្វែរអារម្មណ៍របស់លោកអ្នកនាងមកជួបជាមួយនឹងអ្នកជំនាញខាងផ្នែកបច្ចេកវិទ្យាវិញម្ដងនោះគឺលោកខុនសុផាត់សហស្ថាបនិករបស់ក្រុមហ៊ុនមរកត Technology មរកត Technology ជាក្រុមហ៊ុនបច្ចេកវិទ្យាមួយជួយសម្រួលដល់ការគ្រប់គ្រងហិរញ្ញវត្ថុដែលទទួលបានការរីកចម្រើនយ៉ាងខ្លាំងនៅក្នុងរយៈពេលចុងក្រោយនេះនៅកម្ពុជាលោកខុនសុផាត់កើតនៅក្នុងឆ្នាំ1980នៅក្នុងជំរំភៀសខ្លួនមួយបន្ទាប់មកគ្រួសាររបស់លោកក៏បានធ្វើមាតុភូមិនិវត្តន៍មកកាន់កម្ពុជាវិញដោយបានមករស់នៅខេត្តបន្ទាយមានជ័យលោកបានចូលរៀននៅទីនោះរហូតដល់លោកបានបញ្ចប់ថ្នាក់បណ្ឌិតនៅឆ្នាំ1997នៅក្នុងឆ្នាំ1997ដដែលលោកក៏បានមកបន្តការសិក្សានៅរាជធានីភ្នំពេញនៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញដោយជ្រើសរើសមុខជំនាញផ្នែកវិទ្យាសាស្ត្រកុំព្យូទ័រនិងវិស្វកម្មដែលជំនាញនេះខ្ញុំក៏បានសួរលោកសុផាត់ថាហេតុអ្វីបានជាលោកជ្រើសរើសសិក្សានៅជំនាញនេះចាខ្ញុំស្រឡាញ់វិទ្យាសាស្ត្រខ្ញុំចូលចិត្តវិទ្យាសាស្ត្រចូលចិត្តឆ្ងល់ចូលចិត្តចង់ស្វែងយល់ពីអ្វីដែលថ្មីថ្មីប្លែកប្លែកជាពិសេសខាងផ្នែកបច្ចេកទេសបច្ចេកវិទ្យាអីហ្នឹងហើយការដែលឡើងមកហ្នឹងក៏មុននឹងសម្រេចចិត្តជ្រើសរើសយករៀនខាងផ្នែកព័ត៌មានវិទ្យាខាងផ្នែកបច្ចេកទេសព័ត៌មានវិទ្យានេះគឺក៏បានសាកសួរគេដែរថាគេរៀនខាងអីខ្លះគេមានខាងដាក់ខាងពាណិជ្ជកម្មដាក់ខាងសាលាតិចណូអីយ៉ាងណាក្រោយមកគេថាឯងទៅសាលាសកលទៅគេមានរៀនមួយទៀតខាងកុំព្យូទ័រណាបើថាគេមិនប្រាប់ត្រង់ថាកុំព្យូទ័រគេប្រាប់រៀនព័ត៌មានវិទ្យាខ្ញុំថាឯងរៀនអីអាហ្នឹងខាងអ្នកកសែតទេអីថាអត់ទេអាហ្នឹងបច្ចេកទេសព័ត៌មានវិទ្យាយើងរៀនខាងកុំព្យូទ័រខាង information technology ហ្នឹងហើយក៏សម្រាប់ចិត្តដាក់ពាក្យរៀនខាងហ្នឹងទៅពេលចាប់រៀនទៅស្រឡាញ់ព្រោះដោយសារយើងចាប់ផ្ដើមរៀនទៅចាប់ដើមស្គាល់កុំព្យូទ័រចាប់ដើមចេះប្រើកុំព្យូទ័រនិយាយដល់ការឡើងពីខេត្តមករៀនតនៅភ្នំពេញនោះផងដែរលោកសុផាត់និយាយលីលំជាមួយនឹងសំណាយតិចៗថាមិនដែលស្គាល់កុំព្យូទ័រហ្នឹងមុខយ៉ាងម៉េចទេពីព្រោះលើកទី1ដែលលោកបានប៉ះកុំព្យូទ័រគឺតតែលោកបានចូលរៀនថ្នាក់មហាវិទ្យាល័យនេះឯងមែនទេតតែបានរៀនដល់មហាវិទ្យាល័យហើយបានស្គាល់កុំព្យូទ័របាទមិនដូចមិនសងាយគេស្គាល់កុំព្យូទ័រតាំងពីគេនៅទូចទូចមកបាទយើងកាលនោះយើងចូលមហាវិទ្យាល័យបានឃើញបានចាប់ដើមកាន់គីបອດចាប់ដើមប៉ះកុំព្យូទ័រជារឿងមួយ exciting រំភើបចំពោះយើងដែរលោកសុផាត់រៀនបណ្ដាធ្វើការបណ្ដាដើម្បីស្គាល់អំពីការងារឯកន្តិច្បាស់ក៏ដូចជារំលែកនៅបន្ទុកក្រុមគ្រួសារផងដែរហើយនៅឆ្នាំ2002លោកក៏បានបញ្ចប់ថ្នាក់បរិញ្ញាបត្រចប់ឆ្នាំ2002នោះមែនទែនទៅក៏ចប់ភ្លាមខ្ញុំមានការងារធ្វើហើយតាំងពីឆ្នាំទី2ដែរគឺកាលឆ្នាំ2000នោះខ្ញុំមានការងារធ្វើនៅក្រុមហ៊ុនក្នុងស្រុកមួយខាងផ្នែកជំនាញកម្មវិធីកុំព្យូទ័រនោះផងហើយក៏គាត់មានលក់កុំព្យូទ័រដែរកាលនោះហើយធ្វើការនៅក្រុមហ៊ុននោះបានមួយឆ្នាំទៀតក៏បានបន្តមកការងារខាងអង្គការមានអង្គការក្នុងស្រុកមួយដែរហើយជាការអង្គការក្នុងស្រុកនោះបានតាមប្រហែលជា2ឆ្នាំជាងខ្ញុំក៏ជាប់មកធ្វើការនៅខាងមីក្រូហិរញ្ញវត្ថុមួយក្នុងស្រុកខ្មែរយើងខាងវិសិនប៉ាន់បាទហើយតាំងពីហ្នឹងមកធ្វើការងារក្នុងវិស័យមីក្រូហិរញ្ញវត្ថុហ្នឹងបានជាង10ឆ្នាំដូច្នេះនៅឆ្នាំ2014លោក Support ក៏បានបង្កើតក្រុមហ៊ុនមួយដែលខ្លួនឯងដែលដាក់ឈ្មោះថាមរកតចំពោះលោកក្រុមហ៊ុននេះគឺបង្កើតឡើងដើម្បីចូលរួមចំណែកធ្វើឲ្យវិស័យបច្ចេកវិទ្យានៅកម្ពុជាមានការរីកចម្រើនបាទកាលនោះដោយសារយើងមើលឃើញពីតម្រូវការជាក់ស្ដែងដែរហើយដូចខ្ញុំបាទធ្វើការក្នុងវិស័យមីក្រូហិរញ្ញវត្ថុហ្នឹងកាលនោះយើងមានមានប្រហែលជាង70ស្ថាប័ននោះហើយដែលជាង70នេះប្រហែលជាមានខ្ទង់3-4ទេដែលគាត់មានលទ្ធភាពទិញប្រព័ន្ធកុំព្យូទ័រគ្រប់គ្រងមីក្រូហិរញ្ញវត្ថុគ្រប់គ្រងប្រាក់កម្ចី
ម្រាប់ប្រាក់ក្នុងក្រុមហ៊ុនគាត់ហ្នឹង3 4ទេមិនច្រើនបាទហើយបើថាទិញមកហ្នឹងតិចបំផុតក៏ខ្ទង់50ម៉ឺនដុល្លារដែរអស់លុយច្រើនច្រើនមែនទេចា៎ហើយត្រូវជួល consultant ជួលអ្នកជំនាញការគេមកហ្នឹងមួយថ្ងៃគេស៊ី750ដុល្លារហើយគេមករាប់ខែដល់មួយឆ្នាំពីរឆ្នាំក៏មានហើយយើងគុំលុយយើងស្រុកស្រុកយើងចេញលុយអស់ច្រើនណាសម្រាប់ធ្វើកិច្ចការងារអស់ហ្នឹងអញ្ចឹងចំពោះស្ថាប័នផ្សេងទៀតដែលគាត់អត់មានលទ្ធភាពពួកគាត់នៅប្រើប្រាស់ system ប្រព័ន្ធមួយដែលអត់មានស្តង់ដារដែលជួនកាលប្រើជា Excel ឬក៏ធ្វើដោយដៃច្រើនអញ្ចឹងវាមានបញ្ហាកំហុសនឹងវាច្រើនដែរហើយយើងក៏ជួបជុំជាមួយអ្នកស្ថាបនិកផ្សេងទៀតដែលធ្វើការជាមួយគ្នាយើងពិសារហេតុទៅឲ្យយើងអាចធ្វើអីបានយើងគួរតែអាចធ្វើប្រព័ន្ធអីមួយដែលអាចប្រើប្រាស់បានណាដែលយើងផលិតនៅក្នុងស្រុកយើងដោយអ្នកជំនាញក្នុងស្រុកយើងវាអាចធូរថ្លៃយ៉ាងនេះហើយវាឆាប់បានប្រើបានលឿនជាងអញ្ចឹងក៏សម្រាប់ចិត្តឈប់ធ្វើការណាចេញពីការងារសប្តាហ៍នេះបើក្រុមហ៊ុនខ្លួនឯងដោយសារយើងឃើញពីតម្រូវការហ្នឹងហើយដល់ពេលយើងចេញមកយើងសាកល្បងធ្វើទៅឃើញមានតម្រូវការមែនពួកគេភ្ញាក់ផ្អើលហើយយើងមានផលបាក់ខ្លះដែរពេលយើងចេញដបងហ្នឹងដោយសារក្រុមហ៊ុនយើងជាក្រុមហ៊ុនក្នុងស្រុកមុនមកគេមានសួរថាគេមានគិតថាយើងនឹងធ្វើខ្លួនឯងទេជា software ដែលយើងសង់ខ្លួនឯងអភិវឌ្ឍខ្លួនឯងក្នុងស្រុកទេគេសួរនាំចូលពីខាងមកវិញអញ្ចឹងបាទយកពីខាងណាមកវិញខ្ញុំថាអត់មានយកពីខាងណាទេគឺធ្វើខ្លួនឯងគេបើកភ្នែកចុះខ្លួនឯងខ្លួនឯងហ្នឹងនឹងខ្ញុំខ្ញុំប្រមាណអ្នកហ្នឹងបាទអញ្ចឹងគឺយើងធ្វើខ្លួនឯងបកកាឡើងដោយក្រុមវិស្វករអ្នកជំនាញក្នុងស្រុកនេះយើងហ្នឹងគេសឹងតែមិនចង់ជឿហើយមួយទៀតគេក៏មិនចូលចង់ទុកចិត្តយើងដែរណាគេខ្លាចយើងធ្វើវាមិនបានល្អខ្លាចលុបថាវាប្រាប់កើតអីចឹងណាជាការពិតនៅក្នុងការចាប់ផ្ដើមអាជីវកម្មរមែងតែងតែមានឧបសគ្គនិងផលលំបាកប៉ុន្តែមានតែការតស៊ូព្យាយាមតាំងចិត្តនិងបង្ហាញចេញនូវលទ្ធផលទេដែលអាចបញ្ជាក់បានហើយទាំងអស់នេះហើយដែលក្រុមហ៊ុនមរកតបានឆ្លងកាត់កន្លងមករហូតទទួលបាននូវការទុកចិត្តពីសំណាក់អតិថិជនខ្ញុំនៅបទពិសោធន៍នៅក្នុងវិស័យមីក្រូហិរញ្ញវត្ថុនឹងជាង10ឆ្នាំដែរអញ្ចឹងយើងយកបទពិសោធន៍ទាំងអស់នឹងយើងមកដាក់ចូលក្នុងហ្នឹងហើយមានខ្ញុំម្នាក់ឯងដែរយើងមានសហការនឹងយើង2នាក់ទៀតសុទ្ធតែអ្នកនៅក្នុងវិស័យហ្នឹងជាង10ឆ្នាំទាំងអស់អញ្ចឹងយើងមកដាក់ចូលគ្នាគឺយើងបានគេថាថាបានផលិតផលមួយដែលល្អសម្រាប់ចេញពីបទពិសោធន៍ជាក់ស្ដែងក្នុងស្រុកយើងហើយអញ្ចឹងយើងក៏ព្យាយាមបញ្យល់គេថាឥឡូវបងឯងមើលសិនទៅណាយើងបង្ហាញឲ្យគេមើលថាវាធ្វើដំណើរការយ៉ាងម៉េចវាស្រួលប្រើយ៉ាងម៉េចវាលើកខ្លះជាមួយនឹងសពវាខាងក្រៅយ៉ាងម៉េចហើយយើងបង្ហាញអញ្ចឹងទៅគេកាន់តែទុកចិត្តយើងគេសាកមើលប្រើស្រួលមកគេតែអញ្ចឹងគេជួយណែនាំតគ្នាបាទខ្ញុំសូមបញ្ជាក់ជូនលោកអ្នកស្ដាប់ផងដែរថាក្រុមហ៊ុនមរកតបានចូលរួមចំណែកយ៉ាងខ្លាំងនៅក្នុងការសម្រួលដល់ការគ្រប់គ្រងប្រព័ន្ធហិរញ្ញវត្ថុនៅកម្ពុជាបាទព័ន្ធមានវិជាទាំងមូលយើងផ្ដោតទៅលើខាងផ្នែកប្រព័ន្ធកុំព្យូទ័រគ្រប់គ្រងខាងផ្នែកហិរញ្ញវត្ថុឯងបាទហើយដែលផលិតផលរបស់យើងសប្តាហ៍យើងធ្វើតែមកគឺយើងធ្វើប្រព័ន្ធគ្រប់គ្រងមីក្រូហិរញ្ញវត្ថុគ្រប់គ្រងធនាគារបាទដូចការគ្រប់គ្រងប្រាក់កម្ចីគ្រប់គ្រងប្រាក់បញ្ញាឯផ្សេងៗដាក់លុយដកលុយអីហ្នឹងគឺយើងមានប្រព័ន្ធហ្នឹងយើងអត់មានជាក្រុមហ៊ុន software ដែលទទួលទៅសេ software សាច់គេកំងអត់មានអញ្ចឹងទេលោកអ្នកស្ដាប់អ្វីដែលជាការកាត់សម្គាល់ក្រុមហ៊ុនមរកត Technology យើងអាចនិយាយបានថាជាក្រុមហ៊ុនដែលទើបតែបង្កើតមកដំណើរការបានរយៈពេលប៉ុន្មានឆ្នាំក៏ពិតមែនប៉ុន្តែមានភាពលេចធ្លោខ្លាំងនៅកម្ពុជាគិតមកដល់ឆ្នាំ2019នេះក្រុមហ៊ុនមរកតទទួលបាននូវសមិទ្ធផលធំធំចំនួន3ដែលនៅក្នុងនោះរួមមានមរកតបានពង្រីកខ្លួនទៅដល់ប្រទេសភូមាជាមួយនឹងបណ្ដាញប្រតិបត្តិការរបស់ខ្លួនហើយកាលពីឆ្នាំ2018កន្លងទៅមរកតបានក្លាយជាក្រុមហ៊ុនបច្ចេកវិទ្យាតែមួយគត់នៅកម្ពុជាដែលទទួលបានជ័យលាភីលេខ1ពីការប្រកួតប្រជែងដែលរៀបចំដោយក្រសួងប្រៃសណីនិងទូរគមនាគមន៍ហើយនៅចុងឆ្នាំ2019នេះក្រុមហ៊ុនមរកតនឹងពង្រីកខ្លួនទៅកាន់ប្រទេសឡាវនិងប្រទេសហ្វីលីពីនជាបន្តទៀត
ជាចុងក្រោយលោកសុផាត់បានលើកឡើងថាទទួលបានការរីចម្រើនដូចជាសពថ្ងៃគឺគ្មានអ្វីក្រៅតែពីការប្រឹងប្រែងតស៊ូជំនះទៅមុខរហូតនោះទេហើយលោកក៏ឆ្លៀតឱកាសនេះផ្ដាំផ្ញើទៅកាន់អ្នកដែលចាប់ផ្ដើមអាជីវកម្មថ្មងថ្មីដែរជាពិសេសចំពោះវិស័យបច្ចេកវិទ្យានិងព័ត៌មានវិទ្យានេះតែម្ដងគឺមុននឹងយើងចង់ចាប់ដើមក្រុមហ៊ុនមួយថ្មីខ្ញុំគិតថាយើងគួរតែធ្វើការឲ្យគេមករយៈសិនទៅដើម្បីរៀនសូត្រពីគេជាពិសេសបើយើងអាចធ្វើការនៅក្រុមហ៊ុនណាមួយឬក៏ស្ថាប័នណាដែលអាចឲ្យយើងរៀនមើលពីរបៀបគេចាត់ចែងការងារទាំងមូលបានជួនកាលទៅកន្លែងធំពេកស្តង់ដារគេធំពេកយើងអាចមើលឃើញលក្ខណៈទាំងមូលនេះយើងទៅក្រុមហ៊ុនតូចល្មមឬក៏ធំល្មមដែលអាចឲ្យយើងមើលការងារទាំងមូលបានមុននឹងចាប់ដើមអាជីវកម្មនេះព្រោះទាមទារឲ្យយើងមិនត្រឹមចេះតែជំនាញដែលយើងចង់អាជីវកម្មហ្នឹងទេត្រូវចេះជំនាញខាងរូបស៊ីខាងការចាត់ចែងក្រុមហ៊ុនហ្នឹងដែរអ្នកខ្លះថាខ្ញុំចេះកុំព្យូទ័រខ្ញុំបកកែណាខ្ញុំបកកែបកកាត់កម្មវិធីបកកែជួសជុលកុំព្យូទ័របើក្រុមហ៊ុនរូបស៊ីជួសជុលកុំព្យូទ័រឬក៏ខាង software បើយើងចេះតែប៉ុណ្ណឹងក្រុមហ៊ុនត្រូវចេះរូបស៊ីនឹងមួយទៀតចេះធ្វើអាជីវកម្មនឹងមួយទៀតពីព្រោះពេលដែលធ្វើអាជីវកម្មនឹងរឿងច្រើនមកយើងតាំងពីការគ្រប់គ្រងលុយកាក់ការគ្រប់គ្រងអតិថិជនណាការគ្រប់គ្រងបុគ្គលិកការធ្វើទីផ្សារធ្វើអីផ្សាយមុខកម្មឬអីផ្សេងៗណាណាតំណែងតំណងទូទៅជាមួយអ្នកខាងក្រៅអីទាំងអស់ហ្នឹងទៅរៀនសូត្របាទមិនអាចថាយើងស្វាចប់វិសាលាភ្លាមឬឃើញចង់បើកក្រុមហ៊ុនមួយភ្លាមអាហ្នឹងវាទៅបានក៏មិនតែវាពិបាកណាជួនកាលអាចថាអស់លុយអស់កាក់ច្រើនឬក៏របួសខ្លាំងណាបានទៅរួចចាអឺតែចង់បង្ហាញចុងក្រោយមិនដើម្បីយើងបានជោគជ័យម្ដងថ្ងៃហ្នឹងអត់មានអីក្រៅពីការប្រឹងប្រែងទេការប្រឹងប្រែងការជៀនជំនះទៅមុខ